Welcome to the Voice of America in Khmer. Direct from Washington, the Voice of America, VOA. สวัสดีอลูเนสดับเจตีเมตรีทั้งไงนี้ทั้งไงประหัวตีมาเผยประมวยคายธนูชนามปีปอนดับใบตรังหนึ่งทั้งไงประมวลโรยคายเมกเซชนามาสันปัญจสะปศักราชปีปอนปรามร้อยห้าสิบปรามปีขยมโดยซาริตาในสหการีกรมสายแคมระเพียซาใน VOA สมสวากรมอลุเนสดับปีรัตเทียนีวอชิงตันเจ้กจับดาวเนสไรกองซีเวิร์นสมจุนดามเรื่องในปอดเมียนสำคัญในเรียไตรนีนายกรัฐมนตรีญี่ปุ่นเตะกรอบที่สักการะบูชีสงครามดอจมรงจมระคณะกรรมการเรียกจำกาบอชนาทไทส์นาอเป็นเยเปกาบอชนาทเมดอักนอมเอธิโอปีนังคันยาสันเตเนียคณีดำไปสันเตพิบในประเทศสุดังขังตะบงในขนมการวิธีพิเศษในเรียไตรนี้โลกเนี่ยนักมันสดับสิกรีกาอมปีโลกในยุโรปมันไตรฮอนซานดักน้อมคณะปฏิภูมิครมเติบบำเพ็ญเจสนาเกิดในประเทศเวียดนามสำนักก็มีการที่จุบสำนักสำนักจมวยดังอัตตะยุทธชนสมัครจัดเวียดนามได้บ้านมาช่วยดอกยืนตัวท่านในดามันดอกราคาที่ได้ไทยเปิลมากราดวิถีไทยได้ยืมบ้านรูเรียนมีจุดพลังไว้ให้สมลุกเนี่ยรองจำสตาร์สกเรย์พุสดาในสกเรย์การนี้ในคราวกาบสายปอดามีนอันตรายจีดให้กรรมวิธีเฮลโลวีโอเอในยุบนี้โลกเนตแพตราเนี่ยนอมเปียสลากไรขมายกระห้องนึงโลกลัดกี้เนี่ยคลอมเมอร์สลากไรขมายกระห้องในองกาอัดฮอกนึงโจรวมเจียเวคมันระบายยิงเข็มให้นึงปีเตียซาอมปีดำนากาวิบวัดในสลากไรขมายกระห้องนึงอปสะระบาดตุลากาสมลุกเนี่ยตุรสับเตเลยโซนดับปี51 51 กายสับบุญดับใบโจรวมต่อเตนี้เนี่ยใส่กองสีวนสมจูนปัวดมีนอันตรายจีดสมันเจยเนี่ยใส่สีวนจ้าสมอกุณเนี่ยซาริตาลุนิยุรัฐมนตรีญี่ปุ่นชินโซอาเบะบานอันเจยเตกรุปตีสการะบูชีสงครามในที่กรุงโตเกียวประเทศจัดข้างประเทศญี่ปุ่นจัดตกตีสการะบูชานี้ท่าชี้นมัตรูปในกำลังยุทธีระบาดญี่ปุ่นกาลปีอัตตะกาลนิจกาอัญเชิญตะกรุปในตีสการะบูชายาสุคุนีจิลึกที่มวยระบาดในยุครัฐมนตรีญี่ปุ่นตั้งปีชนามปีปวงประมวยเมาประเทศเกาหลีขันตะบงหนึ่งประเทศจันทร์กาลโตจมพัวการกรุปนี้ประเทศจันนังเกาหลีขังตะบงรองครูได้การชลินปีนระบาดประเทศญี่ปุ่นลูกอาเบะมีประสาทโดยชนะทางคุณโอทำไมนี่ทาราไกทูตุยอินุจิโอจิเซนิซาเอตะโกเอเรย์นี่ทายสุดคันชะโนคิโมจิโตขยมกบันบอนซรอนดอลวิญญาณคันระบามนุษย์เตียงอ๋อได้เตร่สลับนักน้องสังครีมได้ขยมสัญญาท้าขยมบรรจงมีนสังเกติเตคณะกรรมการเรียบจำกับบัชนาในประเทศไทยบันสนาอภินิเยเปกับบัชนาอุนกาลกำหนดกับบัชนาอุนกาลกำหนดนี้ตราบานลุสเรนยุรัฐมนตรียิ่งละชินวัตรสนาอัยทวีลุสเรจงมีนมัธยบายจึงปีวิบัตินโยบายได้บรรดาลอมมีนอำเภอหังซาในไงประหันี้ในขนมสกัดได้ทลายการมวยคณะกรรมการนี้เลือกโยกการคว้าสันแต่เพียบเมาในเย่ระวิ่งรถทับปีบ้านให้นั่งกรมปาตะกอกรมปาตะกอต่อว่าจะชราอัตต์เหมาะให้เตรียมเตี๋ยวลุสไรในยุโรปมันไตรโจจังปีดำไหนมันไตรในเย่ทับเนี่ยเงียบปุลีมันเนี่ยบานสลับให้เนี่ยต่อว่ายามติดซ้ำสปีเนี่ยรองระบัวกรมเมดักนอมในประเทศกัญญาหนึ่งเอธิโอปีอันเชิญแต่ละประเทศสุดังคันตะบงในที่กรงจูบาดำไปประชุมคณิสไวรสันเตพิบในประเทศสุดังคันตะบง
លោកអ៊ូហូរូកញ្ញាតាប្រធានាធិបតីប្រទេសកញ្ញាហើយនិងលោកនាយករដ្ឋមន្ត្រីហៃលីម៉ារីយ៉ាំដេសាលេញនៃប្រទេសអេត្យូពីនឹងប្រជុំគ្នាជាមួយលោកប្រធានាធិបតីសាល់វ៉ាគីនៃប្រទេសស៊ូដង់ខាងត្បូងនៅរដ្ឋធានីខាតុមនៅរុស្ស៊ីលថ្ងៃប្រហោះលោកគៀចោតលោករេកម៉ាឆាដែលជាគូប្រជែងនយោបាយរបស់លោកថានៅពីក្រោយការខົບខិតចង់ធ្វើរដ្ឋប្រហារដែលនាំឲ្យមានការពើប្រយុទ្ធគ្នា11ថ្ងៃមុនការផ្ទុះគ្រាប់បែកមួយគ្រាប់បានធ្វើឲ្យមនុស្សយ៉ាងតែ4នាក់របួសនៅក្នុងរថយន្តដឹកនាំអ្នកដំណើរមួយគ្រឿងនៅទីក្រុងលើកែប្រទេសអេស៊ីបមន្ត្រីអេស៊ីបនិយាយថាគេនៅមិនទាន់ដឹងច្បាស់ថាតើហេតុអ្វីបានជាមានការផ្ទុះនៅថ្ងៃប្រហោះនេះក៏ប៉ុន្តែអាចមានគ្រឿងផ្ទុះនៅបង្កប់ចិត្តផ្លូវដែលរថយន្តនោះបើកបោតតិភិបបង្ហាញតាមទូរទស្សន៍ឲ្យឃើញថារថយន្តនោះមានបង្អួចបែកខ្ទាតអស់កាលពីថ្ងៃអង្គារមនុស្សប្រមាណ15នាក់ស្លាប់នៅទីក្រុងម៉ាន់សូរ៉ានៅដីសណ្ដទន្លេនីលក្រៅពីស្ថានីយ៍ប៉ូលីសមួយទទួលរងដោយគ្រាប់បែកមួយក្រុមអ៊ីស្លាមអាន់សាបៃអាល់ម៉ាក់ឌីសនៅស៊ីណៃអាអាងទទួលខុសត្រូវប្រទេសចិនធ្វើពិធីរំលឹកថ្ងៃកំណើតខួបទី120របស់មេដឹកនាំម៉ៅសេតុងនៅថ្ងៃប្រហស្សនេះមេដឹកនាំថ្នាក់ខ្ពស់អញ្ជើញទៅចាត់ដីសពលោកម៉ៅហើយកោតសរសើរចំពោះសមិទ្ធិរបស់បរិសម្នាក់ដែលបានបង្កើតសាធារណរដ្ឋប្រជាមានិតចិនឆ្នាំនេះពិធីរំលឹកនេះមិនសូវមានភាពខ្ទរខ្ទារទេប៉ុន្តែការនឹករលឹកយ៉ាងគោរពជារឿងធម្មតាសម្រាប់គណៈបកកុម្មុយនីសចិនគណៈបកនេះងាកទៅរកអតីតមេដឹកនាំរូបនេះដើម្បីស្វែងរកភាពស្របច្បាប់លោកប្រធាននាយកប្រទេសស៊ីជីនពីងនៃប្រទេសចិននិយាយថាពិធីរំលឹកនេះមិនអឹកធឹកទេដោយលោកមិនចង់ខ្ជះខ្ជាយប្រាក់របស់ប្រជាជនលោកស៊ីពីងជីងអតីតនាយករងនៃរដ្ឋបាលបោះពុំជាភាសាបរទេសនៃប្រទេសចិនត្រូវបានដកហូតចេញពីគណៈបកកុម្មុយនីសចិនហើយសេចក្តីសម្រេចនេះត្រូវបានធ្វើដោយគណៈកម្មការកណ្ដាលដើម្បីត្រួតពិនិត្យវិន័យនិងអនុវត្តដោយគណៈកម្មការមជ្ឈមបកនៃគណៈបកកុម្មុយនីសចិនសេចក្តីសម្រេចនេះត្រូវបានផ្សាយតាមគេហទំព័ររបស់គណៈកម្មការត្រួតពិនិត្យវិន័យការស៊ើបអង្កេតរបស់គណៈកម្មការត្រួតពិនិត្យវិន័យនេះរកឃើញថាលោកបានទទួលផលប្រយោជន៍ហើយនឹងទទួលប្រាក់អំណោយយ៉ាងច្រើន The Voice of Americaលោកនាយករដ្ឋមន្ត្រីតៃយិបអេដូកានៃប្រទេសតូគីមានប្រសាសន៍ថាលោកយល់ថាលោកជាទីដៅនៃការស៊ើបអង្កេតអំពីអំពើពុករលួយហើយនិងសំណូករបស់សម្ព័ន្ធមិត្តរបស់លោកការចោទនេះបានធ្វើឲ្យរដ្ឋាភិបាលរងគោះរង្គើលោកប្រាប់អ្នកកសែតថានរណាដែលខិតខំធ្វើឲ្យលោកមានបញ្ហាពាក់ព័ន្ធក្នុងរឿងអាស្រូវពិតជាមានបាតដៃទៅទេហើយអត្ថាធិប្បាយរបស់លោកនេះមានផ្សាយនៅក្នុងកាសែត Hurriyet ហើយនិង Yeni Safa កាលពីថ្ងៃពុធលោកបានរុះរើគណៈរដ្ឋមន្ត្រីហើយដកហូតរដ្ឋមន្ត្រី10នាក់ចេញពីតំណែងក្រោយពីរដ្ឋមន្ត្រី3នាក់បានចោះចេញពីតំណែងក្រោយពីកូនប្រុសរបស់លោកជាប់ឃុំដោយសារការស៊ើបអង្កេតនេះនៅថ្ងៃប្រហោះនេះអញ្ញាធរុស៊ីបានចេញទៅថាការឲ្យសមាជិក7នាក់ពីបណ្ដាសមាជិក30នាក់នៃយានិកនាវា Greenpeace ទៅថាការនេះអនុញ្ញាតឲ្យពួកគេចេញពីប្រទេសរុស្ស៊ីបានក្រោយពីអញ្ញាធរុស៊ីឈប់ចោលប្រកាន់ពួកគេក្នុងបទតវ៉ានៅខាងក្រៅនាវាដឹកប្រេងឥន្ធនៈអាតិកអស់លោកអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយជាបន្តបន្ទាប់ទៅនេះលោកអ្នកនៅបានស្ដាប់សេចក្តីរាយការណ៍អំពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដឹកនាំគណៈប្រតិភូមួយក្រុមទៅបំពេញទស្សនកិច្ចនៅវៀតណាមកម្មកររោងចក្ររាប់ម៉ឺននាក់
ចូលរួមយ៉ាងកោះកោក្នុងបាតុកម្មរបស់គណៈបកសង្គ្រោះជាតិហើយកម្មវិធី Hello VOA នៅយប់នេះលោកណេតភត្រាអ្នកនាំពាក្យសាលាក្តីខ្មែរក្រហមនិងលោកឡាត់គីអ្នកឃ្លាំមើលសាលាក្តីខ្មែរក្រហមនៃអង្គការអាត់ហុកនឹងចូលរួមជាវាគ្មិនរបស់យើងខ្ញុំហើយលោកនឹងពិភាក្សាអំពីដំណើរការវិវត្តនៃសាលាកាត់ទោសខ្មែរក្រហមនិងឧបសគ្គរបស់តុលាការសូមលោកអ្នកទូរស័ព្ទទៅលេខ012-51-51-94 ដើម្បីចូលរួមឬលោកអ្នកអាចសរសេរសំណួរក្នុងបណ្ដាញ Facebook ដែលមានអាសយដ្ឋាន facebook.com/voakhmer លោកអ្នកនាងកំពុងតែស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានដឹកនាំគណៈប្រតិភូមួយក្រុមទៅបំពេញទស្សនកិច្ចនៅប្រទេសវៀតណាមនៅថ្ងៃព្រហស្បតិ៍នេះដើម្បីពង្រឹងទំនាក់ទំនងទ្វេភាគីគឺជាដំណើរទស្សនកិច្ចរយៈពេល3ថ្ងៃដែលធ្វើឡើងស្របពេលដែលប្រទេសកម្ពុជាកំពុងស្ថិតក្នុងវិបត្តិនយោបាយផ្ទៃក្នុងលោកគង់ស្ថានរដ្ឋនៃ VOA រាយការណ៍ជូនពីរាជធានីភ្នំពេញដើម្បីពង្រឹងកិច្ចសហប្រតិបត្តិការទ្វេភាគីប្រទេសកម្ពុជានិងប្រទេសវៀតណាមនឹងចុះកិច្ចព្រមព្រៀងចំនួន9ជាមួយគ្នានៅក្នុងដំណើរទស្សនកិច្ចជាផ្លូវការរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនចំនួន3ថ្ងៃនេះទស្សនកិច្ចដែលចាប់ផ្ដើមនៅថ្ងៃព្រហស្បតិ៍ទី26ខែធ្នូនេះហើយនឹងបញ្ចប់នៅថ្ងៃទី28ខែធ្នូលោកស្រីថាំរងរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីបានប្រាប់អ្នកយកព័ត៌មាននៅឯប្រលានយន្តហោះអន្តរជាតិក្រុងភ្នំពេញថាកិច្ចព្រមព្រៀងទាំងនោះផ្ដោតលើវិស័យព័ត៌មានសន្តិសុខពាណិជ្ជកម្មនិងហេដ្ឋារចនាសម្ព័ន្ធគឺមានកិច្ចព្រមព្រៀងស្ដីពីការផ្លាស់ប្ដូរទំនិញទី2គឺកិច្ចស្រមោបសម្រួលពាណិជ្ជកម្មទ្វេភាគីទី3គឺសន្ធិសញ្ញាស្ដីពីបក្សាបានជូនអ្នកទោសឲ្យចុះឡើងទី4សហប្របត្តិការស្ដីពីព័ត៌មានសម្រាប់ឆ្នាំ2014និង2015ទី5គឺកិច្ចព្រមព្រៀងអន្តរជាតិសម្រាប់សាងសង់ស្ពានជ័យធំផែនការសកម្មភាពលើវិស័យអប់រំទី7ផែនការសហការរវាងក្រសួងមហាផ្ទៃកម្ពុជានិងនគរបាលវៀតណាមទី8គឺផែនការសហប្រការរវាងបណ្ដាបណ្ណសារដ្ឋានជាតិនៃសាកលវិទ្យាល័យកិច្ចការផ្ទៃក្នុងហាណូយហើយនិងទីស្តីការគណៈរដ្ឋមន្ត្រីហើយនិងទី9គឺកិច្ចព្រមព្រៀងទិញជីកសិកម្មក្នុងដំណើរទស្សនកិច្ចនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងជួបសន្ទនាជាមួយសមាភិកីរបស់លោកគឺលោកនាយករដ្ឋមន្ត្រីវៀតណាមវៀនតាន់ស៊ុងជួបជាមួយប្រធានរដ្ឋសភាលោកមានស៊ីនហុងជួបជាមួយប្រធានរដ្ឋលោកធ្រឿងតាន់សាងនិងលោកអគ្គលេខាធិការគណៈបកកុម្មុយនីសវៀតណាមលោកហ៊ុនសែននឹងត្រូវជួបជាមួយអ្នកវិនិយោគិនវៀតណាមនៅកម្ពុជានិងជួបជាមួយសមាគមមិត្តភាពវៀតណាមកម្ពុជាផងដែរដំណើរទស្សនកិច្ចនេះធ្វើឡើងពីសប្តាហ៍ប៉ុណ្ណោះមុននឹងប្រទេសកម្ពុជារំលឹកខួបទី35ឆ្នាំនៃការផ្ដួលរំលំរបបខ្មែរក្រហមនៅថ្ងៃទី7ខែមករាក្រោមជំនួយពីកងទ័ពវៀតណាមដែលក្រោយមកប្រទេសវៀតណាមទទួលរងការចោទប្រកាន់ថាបានជួយប្រទេសកម្ពុជាដោយមិនសុតិចិត្តនិងបានលុកលុយប្រទេសកម្ពុជាលោកស្រីថាំរងអះអាងថាលោកនាយករដ្ឋមន្ត្រីខ្មែរគ្រងនឹងជួបជាមួយអតីតកងទ័ពវៀតណាមដែលបានចូលរួមប្រតិបត្តិការសឹកនៅកម្ពុជាបានក៏មានកម្មវិធីជួបសំណេះសំណាលជាមួយនឹងអតីតយុទ្ធជនស្ម័គ្រចិត្តវៀតណាមដែលបានមកជួយរំដោះយើងព្រោះថានៅតែមិនដល់កន្លះខែទៀតទេខែ7មករាគឺខែដែលយើងបានរស់រៀនមានជីវិតឡើងវិញហើយបើគុំតាបានមានការជួយឧបត្ថម្ភតាមការស្នើសុំរបស់ដាក់ស្រីយើងក៏យើងបានរួមមករកកាយនេះដែរអមដំណើរគណៈប្រតិភូនេះមានរដ្ឋមន្ត្រីការបរទេសរដ្ឋមន្ត្រីក្រសួងព័ត៌មានរដ្ឋមន្ត្រីក្រសួងយុតិធ៌រដ្ឋមន្ត្រីក្រសួងអប់រំរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងទេសរដ្ឋមន្ត្រីមួយចំនួនការបំពេញទស្សនកិច្ចក្រៅប្រទេសរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនធ្វើឡើងនៅក្នុងពេលដែលប្រទេសកម្ពុជាកំពុងស្ថិតនៅក្នុងវិបត្តិនយោបាយដោះមិនចេញចាប់តាំងពីការបោះឆ្នោតខែកក្កដាមកម្ល៉េះគណៈបច្ចុប្បន្នកំពុងតែដឹកនាំការតវ៉ាដើម្បីឲ្យមានដំណោះស្រាយភាពជាប់គាំងនេះលោកសំរងស៊ីប្រធានគណៈបក្សសង្គ្រោះជាតិដែលកំពុងតែដឹកនាំបាតុកម្មក្រុមកម្មការចាត់ទុកថាដំណើរទស្សនកិច្ចរបស់លោកប្រមុខរដ្ឋាភិបាលខ្មែរគឺជាដំណើរទស្សនកិច្ចស្នើសុំប្រឹក្សាយោបល់លោកហ៊ុនសែនគាត់ទៅប្រទេសវៀតណាមគាត់មានការព្រួយបារម្ភគាត់ទៅសួរចម្លើយគាត់ថាធ្វើម៉េចឥឡូវនេះក៏ប៉ុន្តែលោកខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មាន
นังจีเนะนอมปีรัฐภิบาลบันทลายปรับเนกาสายมุนหนึ่งหลังยุ่นฮอตเตอร์การโปรตีเวียดนามถ่าลูกซอมแรงสีจองดดกำไดนโยบายในกัมพูชีปีริธนิพนมปิงขยมกุ้งสุธานรัฐ VOAលោកអ្នកនាងកំពុងតែស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington ក្រុមកម្មកររោងចក្ររាប់ម៉ឺននាក់បានមកចូលរួមក្នុងបាតុកម្មរបស់គណៈបក្សសង្គ្រោះជាតិនៅថ្ងៃព្រហស្បតិ៍នេះដើម្បីទាមទារឲ្យមានការដំឡើងប្រាក់ឈ្នួលរហូតដល់160ដុល្លារក្នុងមួយថ្ងៃនេះគឺជាថ្ងៃទី12ហើយនៃបាតុកម្មប្រចាំថ្ងៃដែលរៀបចំឡើងដោយគណៈបក្សប្រឆាំងនៅប្រទេសកម្ពុជាតទៅនេះសូមអស់លោកអ្នកស្ដាប់ព័ត៌មានចុងក្រោយស្ដីពីការតវ៉ានេះក្នុងសំណួរចម្លើយរវាងនាងខ្ញុំជាមួយនឹងលោកគង់សុថានរិទ្ធអ្នករាយការណ៍ព័ត៌មានរបស់ VOA នៅរាជធានីភ្នំពេញលោកគង់សុថានរិទ្ធសូមជម្រាបសួរចា៎បាទសូមជម្រាបសួរអ្នកស្រីនុចសារីតាចា៎លោកសុថានរិទ្ធតើលោកអាចបញ្ជាក់ប្រាប់អស់លោកអ្នកស្ដាប់បានទេថានៅថ្ងៃព្រហស្បតិ៍នេះហេតុអ្វីបានជាកម្មកររោងចក្រនៅក្នុងប្រទេសកម្ពុជាមកចូលរួមក្នុងបាតកម្មរបស់គណៈបក្សសង្គ្រោះជាតិក្នុងចំនួនដ៏ច្រើនលើសលប់ខុសពីធម្មតាអញ្ចឹងចា៎បាទអ្នកស្រីនុសារីតាដូចអ្នកស្រីបានកត់សម្គាល់ហើយគឺមានច្រើនមែនទែនហើយកម្មករដែលមកបាតកម្មភាគច្រើនមែនទែនហើយបាតកករសរុបទាំងអស់មានប្រហែលជា5ទៅ6ម៉ឺននាក់ដោយសារតែការចូលរួមនេះគឺដោយសារតែកម្មករនឹងមិនបានពេញចិត្តនឹងការដំឡើងប្រាក់ខែគូលដែលសន្យាដោយរដ្ឋាភិបាលនឹងថាត្រូវដំឡើងឲ្យដល់160ដុល្លារក្នុងមួយខែជាដំណាក់កាលរហូតទៅដល់ឆ្នាំ2018ហើយអ្នកស្រីនុចារីតាខ្ញុំសូមជម្រាបថាកម្មករច្រើនណាស់បានដើរមកបាតកម្មនឹងគឺដើរដោយជើងតែម្ដងដើរពីរោងចក្ររបស់ខ្លួននឹងតាំងពីព្រឹកព្រលឹមនៅតាមដងផ្លូវហើយអ្នកខ្លះនឹងដើររហូតទៅដល់ចម្ងាយ15 16គីឡូម៉ែត្រឯណោះហើយរមាក់កង់3មិនសូវមានជីកទេហើយបើសិនតែមានជីកហ្នឹងគឺម្នាក់នៅក្នុងរមាក់មួយប្រហែលជា10នាក់ឯណោះគឺខុសពីធម្មតារមាក់កង់3មួយចំនួនអ្នកដែលជីកហ្នឹងអាចជីកបានត្រឹមតែ4ទៅ5នាក់តែប៉ុណ្ណោះអ្នកស្រីនុចារីតាបាទចាសូមអរគុណចាហើយចុះក្រុមសហជីពបានគម្រាមថានឹងធ្វើបាតកម្មរបស់កម្មករប្រសិនបើគ្មានដំណោះស្រាយតើអាចនឹងមានការជួបប្រជុំរបស់រដ្ឋាភិបាលជាមួយនឹងតំណាងក្រុមកម្មករទៀតទេចាការពិតហើយអ្នកស្រីនុសារីតារដ្ឋាភិបាលនៅថ្ងៃនេះបានកោះឲ្យមានការប្រជុំជាមួយនឹងថៅកែរោងចក្រក្រុមសហជីពតំណាងឲ្យកម្មករនៅថ្ងៃស្អែកនេះហើយបញ្ហានេះទំនងជាកើតឡើងដោយសារតែចលនាបដកម្មរបស់កម្មករនឹងផុលផុសដោយមិនសុខចិត្តនឹងការដំឡើងប្រាក់ខែជាដំណាក់កាលនឹងដោយសារតែបញ្ហានេះហើយការពិព្រឹកមិញនឹងលោករងឈុនប្រធានសមាគមគ្រូបង្រៀនឯករាជ្យនឹងបានដឹកនាំកម្មកររួចទៅហើយឲ្យតវ៉ានៅពីមុខសមាគមថៅកែរោងចក្រដែលហៅកាត់ថាជីម៉ាក់នឹងអ្នកស្រីនុសារីតាបាទជាសូមអរគុណលោកគង់សុថានរិទ្ធរដ្ឋាភិបាលបានបញ្ជាក់ថាការដំឡើងប្រាក់ឈ្នួលដល់95ដុល្លារនៅឆ្នាំក្រោយនេះគឺរដ្ឋាភិបាលបានប្រឹងប្រែងថ្លឹងថ្លែងគ្រប់ជ្រុងទាំងអស់តើគណៈបកប្រឆាំងបានសន្យាយ៉ាងដូចម្តេចខ្លះបានជាកម្មករមកចូលរួមច្រើនម្ល៉េះចា៎អ្នកស្រីនុសារីតាតាមពិតទៅគណៈបកប្រឆាំងមិនបានធ្វើការសន្យាអីជាក់លាក់ទេគ្រាន់តែបានលើកទឹកចិត្តឲ្យកម្មករនឹងចូលរួមទាមទារឲ្យបានដាច់ខាតនៅប្រាក់ខែនេះដោយសារតែនៅរសៀលនេះគឺលោកសំរងស៊ីមេដឹកនាំប្រធានគណៈបកសង្គ្រោះជាតិនឹងបានផ្ដល់ហេតុផលមួយចំនួនថារោងចក្រគេត្រូវការកម្មករមិនអាចប្រឈមទៅនឹងការបិទរោងចក្រដូចដែលព័ត៌មានមួយចំនួនបានផ្សព្វផ្សាយហើយម្យ៉ាងទៀតចលនាទាមទារការដំឡើងប្រាក់ខែនេះមិនមែនតែនៅក្នុងប្រទេសកម្ពុជាទេគឺនៅក្នុងប្រទេសមួយចំនួនដូចជាប្រទេសចិនអញ្ចឹងដែរហើយលោកសំរងស៊ីបានឲ្យជាឧទាហរណ៍ថាប្រសិនបើចលនាទាមទារនេះនៅប្រទេសចិនហើយមានការកាត់បន្ថយផលិតកម្មមួយចំនួននៅប្រទេសចិនដូច្នេះប្រទេសកម្ពុជាអាចទទួលផលសម្រាប់ផលិតកម្មនៅតាមបណ្ដារោងចក្រនានាដោយសារតែការដកពីប្រទេសចិនមកប្រទេសកម្ពុជាដូច្នេះតម្លៃពលកម្មរបស់កម្មករត្រូវតែទៀមទាឲ្យបានដាច់ខាតពីព្រោះអីថាថៅកែរោងចក្រត្រូវការផលិតកម្មបន្ថែមហើយត្រូវការកម្លាំងពលកម្មបន្ថែមទៀតហើយដូច្នេះហើយ
ก็ปัจจัยลูกซอมเรนซีสนาเอาทุกการประหยัดประหยายในขนมกาต่อว่าได้กับออยเมียนประตูอำเภอหังซาให้ดอยไล่จีมวยคะแนนได้ลูกกำศข้าได้ชี้อนุปเทียนขณะปะสังครูเชียนนั้นก็บานลึกตะเจ็ดกรรมก็เอาโชว์รวมปฏิกรรมได้ให้ชีพิเศษเอาโชว์รวมกันแต่ชราในทั้งไอตีมาเพย์ประมูลธนูคือเตยหนึ่งทั้งไออัดเต็นให้หนึ่งทั้งไออัดเต็นนี้ให้หนึ่งสไลน์หนึ่งสไลต้าคือทางขณะปะสังครูเชียนจ้องโปรโมทกำลังมาฟื้นปฏิกรรมนักอ่อยบ้านเราโฮเทดอมือเลียนเนี่ยไอ้น้องบ้านเนี่ยสรีนุชาริตาจ้าสมอกุลโลกกงสุธานรัตจมพัวปอดมีนทำไมสดายอัมปีกาตอวาระบกกรมกรรมกอรงจะรอบมือเนี่ยแต่บ้านมาโจลรวมในขนมปฏิกรรมระบกคณะปะสังกุรจีดในทางไหนนี่จ้าสมอกุลให้จมจมรีบเรียจ้าบ้านสมจมรีบเรียអស់លោកអ្នកស្ដាប់ជាទីមេត្រី VOA មានដំណឹងពិសេសជម្រាបជូនលោកអ្នកឥឡូវនេះលោកអ្នកអាច download VOA Khmer App បាននៅក្នុងទូរស័ព្ទ smartphone Android ដូចជា Samsung Galaxy ជាដើមដោយមិនគិតថ្លៃជាដំបូងសូមលោកអ្នកបើក App ហើយរក Play Store ចុចលើសញ្ញា Search បន្ទាប់មកសូមលោកអ្នកវាយពាក្យ VOA Khmer នោះលោកអ្នកនឹងឃើញ App មួយចំនួនដែលមានឈ្មោះ VOAក៏ប៉ុន្តែសូមលោកអ្នករកមើល app ដែលមានពាក្យ VOA News VOA Voice of America បន្ទាប់មកសូមលោកអ្នកចុចលើពាក្យ install ហើយចុចលើពាក្យ accept ក្រោយពី install ចប់សព្វគ្រប់ហើយសូមលោកអ្នកចុចលើពាក្យ open ហើយរកមើលពាក្យ VOA ខ្មែរចុចលើពាក្យនោះនឹងទីបញ្ចប់សូមចុចលើពាក្យយល់ព្រមជាការស្រេចសូមបញ្ជាក់ថា app នេះគឺមិនគិតថ្លៃទេតាមរយៈការ download app VOA ខ្មែរនេះលោកអ្នកអាចអានព័ត៌មានថ្មីៗជាភាសាខ្មែរស្ដាប់កម្មវិធីផ្សាយរបស់ VOA និងមើលវីដេអូថ្មីៗរបស់ VOA ខ្មែរលោកអ្នកស្ដាប់ជាទីមេត្រីតទៅនេះជាកម្មវិធី Hello VOA បន្ទាប់ពីការផ្សាយកម្មវិធី Hello VOA យើងខ្ញុំនឹងជូនព័ត៌មានអន្តរជាតិដោយអ្នកស្រីកងស៊ីវ៉ុននៅយប់នេះលោកណេតភក្ត្រាអ្នកនាំពាក្យសាលាក្តីខ្មែរក្រហមនិងលោកឡាត់គីអ្នកឃ្លាំមើលសាលាក្តីខ្មែរក្រហមនៃអង្គការអាត់ហុកនឹងចូលរួមជាវាគ្មិនរបស់យើងខ្ញុំហើយលោកនឹងពិភាក្សាអំពីដំណើរការវិវត្តនៃសាលាក្តីកាត់ទោសខ្មែរក្រហមនិងឧបសគ្គរបស់តុលាការសូមលោកអ្នកទូរស័ព្ទទៅលេខ012-51-51-94 ដើម្បីចូលរួមតទៅនេះសូមអញ្ជើញលោកសុកខេមរាដែលជាអ្នកសម្របសម្រួលកម្មវិធី Hello VOA នៅរាត្រីនេះសូមអញ្ជើញលោកខេមរាចា៎បាទសូមអរគុណអ្នកស្រីនិចសារីតាអស់លោកអ្នកស្ដាប់សូមត្រៀមសំណួរនិងយោបល់ដើម្បីបញ្ចេញនៅក្នុងនាទី Hello VOA នៅរាត្រីនេះបាទឥឡូវមុននឹងចាប់ផ្ដើមទទួលសំណួរពីអស់លោកអ្នកស្ដាប់សូមជ្រាបឱកាសនេះជំរាបសួរវាគ្មិនទាំងពីរបាទសូមជំរាបសួរលោកណេតភក្ត្រាហើយសូមជំរាបសួរលោកដាត់គីផងដែរបាទបាទសូមជំរាបសួរលោកខេមរាហើយសូមជំរាបសួរប្រិយមិត្តដែលកំពុងតែតាមដានស្ដាប់វិទ្យុ VOA ទាំងអស់បាទបាទសូមអរគុណច្រើនដែលលោកអញ្ជើញចូលរួមនៅក្នុងកម្មវិធី Hello VOA នេះមុននឹងទទួលសំណួរពីអស់លោកអ្នកស្ដាប់ខ្ញុំចង់សូមជំរាបសួរឲ្យលោកសង្ខេបត្រួសត្រាសតើដំណើរការនៃការវិវត្តនៃសាលាក្តីខ្មែរក្រហមហើយនឹងឧបសគ្គខ្លះខ្លះមកដល់ពេលនេះតើមានអ្វីខ្លះពីព្រោះដូចជាមានការប្រទៀងប្រទង់គ្នាច្រើនតាក់ទងទៅនឹងសំណុំរឿង002វគ្គទី2ដែលថាត្រូវកាត់ទោសនៅពេលឆាប់ឆាប់ឬក៏ចាំពេលសាលក្រមរបស់សំណុំរឿង002វគ្គ1ចេញសិនឬក៏យ៉ាងណាអញ្ចឹងហើយមានបញ្ហាច្រើនដែលលើកឡើងពីពេលវេលាបន្ទាន់ដោយសារថាជន់ជាប់ចោតទាំងពីរគឺនួនជានឹងខៀវសំផនដែលជាអតីតមេដឹកនាំខ្មែរក្រហមជាន់ខ្ពស់ដែលកំពុងតែជាប់ឃុំឃាំងរងចាំការជំនុំជម្រះទោសនឹងមានវ័យចំណាស់ទៅហើយអញ្ចឹងសូមលោកនេតភក្ត្រាអាចជម្រាបជូនជាដំបូងបាទសូមជញ្ជួយបាទសូមអរគុណតកតងជាមួយនឹងដំណើរការនៃការជំនុំជម្រះក្តីនៅសាលាក្តីខ្មែរក្រហមនេះគឺ
ក្នុងរយៈពេលប្រហែលសប្តាហ៍មកនេះគឺខាងអង្គជំនុំជម្រះសាលាដំបងបានបើកនៅកិច្ចប្រជុំរៀបចំសវនាការដើម្បីពិនិត្យទៅលើផែនការការងារនៅក្នុងការឈានទៅដល់ការបើកការជំនុំជម្រះក្តីនៅក្នុងសំណុំរឿង002វគ្គទី2ដែលសំណុំរឿង002វគ្គទី2នេះគឺជាសំណុំរឿងដែលផ្ដោតទៅលើអង្គហេតុដែលមានតាមលំដាប់លំដោយនៅសេសសល់នៅក្នុងដីកាដំណោះស្រាយដែលបញ្ជូនដោយសហជាក្រុមស៊ើបអង្កេតបន្ទាប់ពីអង្គជំនុំជម្រះសាលាដំបងនេះគឺបានបិទបញ្ចប់ការជំនុំជម្រះក្តីលើសំណុំរឿង002វគ្គទី1ដែលសំណុំរឿង002វគ្គទី1នេះគឺផ្ដោតទៅលើឧក្រិដ្ឋកម្មប្រឆាំងនឹងមនុស្សជាតិដែលមានអង្គហេតុតាក់ទងនឹងការជម្លៀសប្រជាជនដំណាក់កាលទី1និងទី2ហើយនឹងការសម្លាប់ទៅលើអតីតទាហានខ្មែរទាហានលន់នល់នៅទីទួលពោធិ៍ជ្រៃហើយសាលក្រមនៅក្នុងសំណុំរឿង002វគ្គទី1នេះគឺគេក្រងនឹងប្រកាសនៅក្នុងអំឡុងចុងឆមាសទី1ឆ្នាំ2014មានន័យថាអំឡុងខែមិថុនាឬមួយក៏ខែកក្កដាខាងមុខតកតងជាមួយនឹងសំណុំរឿង002វគ្គទី2ដែលគេផ្ដោតទៅលើឧក្រិដ្ឋកម្មសង្គ្រាមការបង្កើតសហករណ៍ការដ្ឋានការងារក៏ដូចជាឧក្រិដ្ឋកម្មប្រឡាយពូជសាសន៍នេះគឺកំពុងតែស្ថិតនៅក្នុងដំណាក់កាលមួយដែលអង្គជំនុំជម្រះសាលាដំបងរៀបចំផែនការដើម្បីឈានទៅដល់ការបើកសវនាការនៅលើអង្គសេចក្តីក៏ប៉ុន្តែរហូតមកដល់ពេលនេះយើងអត់ទាន់ដឹងថាតើអង្គជំនុំជម្រះសាលាដំបងនឹងសម្រេចនៅក្នុងការបើកការជំនុំជម្រះក្តីនេះនៅពេលណាពិតប្រកបនៅឡើយទេក៏ប៉ុន្តែនៅក្នុងរយៈពេលនេះយើងបានទទួលនៅផែនការការងាររបស់អង្គជំនុំជម្រះសាលាដំបងនៅក្នុងការពិនិត្យទៅលើបញ្ហាមួយចំនួនដើម្បីឈានទៅដល់ការផ្ដើមសវនាការដេញដោលហើយបញ្ហាទាំងនោះរួមមានដូចជាទី1គឺការជំនុំជម្រះក្តីវិសាលភាពនៃបទចោតនៃការជំនុំជម្រះរួមទាំងអង្គហេតុហើយនឹងបទចោតដែលត្រូវរួមបញ្ចូលទៅក្នុងសំណុំរឿង002វគ្គទី2ទី2គឺការវាយតម្លៃទៅលើសម្បត្តិរបស់ជនជាប់ចោតមានន័យថាត្រូវពិនិត្យទៅលើសុខភាពរបស់លោកនួនជានិងលោកឃីវសំផនឡើងវិញឬមួយក៏យ៉ាងម៉េចតើតើសម្បត្តិរបស់គាត់នឹងអាចចូលរួមបានស្រួលទេហើយទី3គឺការដាក់បញ្ជីឈ្មោះសាក្សីអ្នកជំនាញនឹងដើមម្ដងរដ្ឋប្រវេណីដែលសម្រាប់ស្ដាប់ក្នុងអំឡុងពេលសវនាការរួមនឹងការដាក់ជាឯកសារនឹងកំណត់អត្តសញ្ញាណនានានៅក្នុងដំណើរការនីតិវិធីនេះហើយឥឡូវនេះគឺអង្គជំនុំជម្រះសាលាដំបងកំពុងតែកំណត់នៅពេលវេលាផែនការដល់ភាគីពាក់ព័ន្ធនានាដើម្បីបំពេញទៅតាមសំណុំនេះហើយពីពេលនេះរហូតដល់ការប្រកាសសាលក្រមទី1ហ្នឹងគឺជាដំណាក់កាលមួយដែលត្រូវដោះស្រាយបញ្ហាមុនឈានទៅដល់ការជំនុំជម្រះក្តីលើអង្គសេចក្តីបាទបាទសូមអរគុណលោកនិតភត្រាលោកឡាត់គីសូមជម្រាបសួរបាទលោកឡាត់គីជញ្ជភ្ជាប់បណ្ដាញទូរស័ព្ទជាមួយ Hello VA ទេបាទនៅពេលនេះលោកឡាត់គីបាទបាទសូមអភ័យទោសលោកឡាត់គីដែរលោកនិតភត្រាចង់ជម្រាបសួរលោកតើអញ្ចឹងមិនទាន់សម្រេចថាតើនឹងមានការដូចថាដំណើរការ002វគ្គទី2ហ្នឹងនៅពេលណាឲ្យបានជាក់លាក់ទេប៉ុន្តែជនរងគ្រោះមួយចំនួនដូចជាចង់ឲ្យឃើញថាដំណើរការហ្នឹងគួរតែដូចថាឲ្យបានលឿនទៅមុខតើមានការពិភាក្សាគ្នានៅក្នុងតុលាការដែរឬក៏យ៉ាងណាបាទនៅពេលហ្នឹងបាទបាទមានការលើកឡើងអំពីការពន្យារដំណើរការនីតិវិធីនេះហើយយើងឃើញថានាពេលកន្លងមកនេះគឺមានអនុសាសន៍ពីអង្គជំនុំជម្រះតុលាការកំពូលនៅក្នុងការបង្កើតអង្គជំនុំជម្រះទី2ដើម្បីពន្យារដំណើរការជំនុំជម្រះក្តីនេះក៏ប៉ុន្តែបន្ទាប់ពីការពិនិត្យនិងការស្ដាប់យោបល់ពីភាគីពាក់ព័ន្ធមកគឺអង្គជំនុំជម្រះសាលាដំបងបានចេញអនុសារណៈមួយដោយបានលើកឡើងថាខ្លួននឹងមិនស្នើឲ្យបង្កើតក្រុមប្រឹក្សាជំនុំជម្រះទី2ដើម្បីជំនុំជម្រះនៅក្នុងដំណាក់កាលទី2នេះទេពីព្រោះថាបញ្ហាដែលមិនស្នើសុំឲ្យមានការបង្កើតនឹងគឺដោយសារតែមានភាពមិនច្បាស់លាស់តាមផ្លូវច្បាប់ពាក់ព័ន្ធទៅនឹងការតែងតាំងក្រុមប្រឹក្សាជំនុំជម្រះទី2ក៏ដូចជាពេលវេលាដែលត្រូវការសម្រាប់ការបង្កើតក្រុមប្រឹក្សាជំនុំជម្រះទី2នេះនឹងការត្រៀមរៀបចំរឿងក្តីការតែងតាំងក្រុមប្រឹក្សាជំនុំជម្រះទី2ដែលត្រូវឆ្លងកាត់ការនីតិវិធីជាច្រើននឹងដែលត្រូវការស៊ីពេលវេលាអញ្ចឹងគឺអង្គជំនុំជម្រះសាលាដំបងដែលលោកចៅក្រមនៅនោះនឹងបានលើកឡើងថា
ដោយសារតែបញ្ហាទាំងអស់នេះគឺមិនស្នើសុំឲ្យមានការបង្កើតអង្គជំនុំជម្រះទី2ទេហើយមួយវិញទៀតគឺការដែលជំនុំជម្រះក្តីនៅលើសំណុំរឿងស៊ុនស៊ុន2វគ្គទី2ដោយអង្គជំនុំជម្រះដែលមានបច្ចុប្បន្ននេះគឺនឹងអាចប្រព្រឹត្តទៅបានឆាប់រហ័សពីព្រោះថាចៅក្រមដែលគាត់ធ្លាប់បំពេញការងារនេះគឺគាត់បានដឹងសាច់រឿងរួចអស់ហើយហើយបើសិនជាតែងតាំងក្រមរក្សាជំនុំជម្រះថ្មីមកមានចៅក្រមមានមន្ត្រីអីថ្មីគឺត្រូវចំណាយពេលវេលាសិក្សាសំណុំរឿងឲ្យជាច្រើនហើយត្រូវការពេលវេលានិងថវិកាជាច្រើននេះគឺជាបញ្ហាដែលយើងមានការពិភាក្សាចឹងហើយបានជាឥឡូវនេះអង្គជំនុំជម្រះសាលាដំបងកំពុងតែខិតខំក្នុងការរិះរកនីតិវិធីហើយបើទោះបីជាយើងអត់មានសវនាការក៏ប៉ុន្តែនៅក្នុងដំណាក់កាលពីពេលនេះរហូតទៅដល់ពាក់កណ្ដាលឆ្នាំ2014ដែលមុននឹងប្រកាសសាលក្រមទី1ហ្នឹងគឺអង្គជំនុំជម្រះសាលាដំបងបានដាក់ផែនការទៅឲ្យភាគីពាក់ព័ន្ធនានាដើម្បីបំពេញជម្រះរាល់បញ្ហាទាំងឡាយមន្ទិលទាំងឡាយមុននឹងបើកសវនាការលើអង្គសេចក្តីបាទបាទលោកលោកអ្នកភ្នាក់ងារសូមអរគុណចំពោះការសង្ខេបនេះបើសិនជាលោកអាចសង្ខេបត្រួសត្រាសអំពីសំណួរដែលលោកបានបញ្ជាក់ត្រួសត្រាសហើយប៉ុន្តែលោកវណ្ណៈឌួងបានសួរតាមរយៈ Facebook ថាហេតុអ្វីបានជាការកាត់ក្តីខ្មែរក្រហមនោះមានការពៀរពេលយូរខ្មែរក្រហមនោះកាន់តែចាស់ចាស់ទៅហើយបាទអញ្ចឹងសូមអញ្ជើញលោកទទួលសំណួរតាម Facebook នេះបាទបាទលោកភ្នាក់ងារបាទសូមអញ្ជើញលោកភ្នាក់ងារបាទប្រហែលជាទូរស័ព្ទឬក៏បណ្ដាញមានបញ្ហាបណ្ដាញតាក់ទងលោកនិតភត្រាសូមជម្រាបសួរបាទបាទអស់លោកអ្នកស្ដាប់នេះជាកម្មវិធី Hello VOA សូមរងចាំស្ដាប់កម្មវិធីនេះVOA កំពុងព្យាយាមតាក់ទងជាមួយនឹងវាគ្មិនVoice of America VOA បាទនេះជាកម្មវិធី Hello VOA ដែលមានវាគ្មិន2រូបគឺលោកនិតភត្រាអ្នកនាំពាក្យសាលាក្តីខ្មែរក្រហមនិងលោកឡាត់គីអ្នកឃ្លាំមើលសាលាក្តីខ្មែរក្រហមនៃអង្គការសិទ្ធិមនុស្សអាត60លោកឡាត់គីសូមជម្រាបសួរបាទបាទជម្រាបសួរលោកកាមេរ៉ាហើយនិងជម្រាបសួរប្រិយមិត្តដែលកំពុងតាមស្ដាប់ផងបាទនៅពេលកំពុងតែព្យាយាមតាក់ទងជាមួយលោកនិតភត្រាអ្នកនាំពាក្យសាលាក្តីខ្មែរក្រហមម្ដងទៀតចង់សូមឲ្យលោកសង្ខេបខ្លះៗអំពីបញ្ហាដែលជន់រងគ្រោះដាក់ពាក្យប្តឹងជាដើមបណ្ដឹងរដ្ឋបវេណីក្តីដាក់ពាក្យប្តឹងបែបព្រំទានធម្មតាក្តីតើមកដល់ពេលនេះតើមានការសម្របសម្រួលយ៉ាងណាហើយចំពោះបញ្ហាហ្នឹងដូចទៅលើសំណុំរឿង002វគ្គទី2ហ្នឹងពុយព្រោះថាសំណុំរឿងនេះដូចជាហាក់ដូចជានឹងក្រងនឹងកើតឡើងឬក៏ដំណើរការឆាប់ៗនៅពេលខាងមុខនេះបាទបើសិនជាលោកអាចសង្ខេបបានសូមជញ្ជួយបាទអរគុណលោកកាមេរ៉ាតើតើជាមួយនឹងបញ្ហាជំរងព្រោះដែលបានដាក់ពាក្យស្ដង់តាំងខ្លួនជាដល់បណ្ដឹងរដ្ឋវិញតើជាអ្នកដាក់ពាក្យស្ដង់ធម្មតាចូលនៅក្នុងសាលាក្តីជាការគិតទៅគឺមានតាំងពីគ្រាដំបូងមុនដល់ចំណុំរឿងផ្សេងៗពីឆ្លាស់មួយបានបកស្រាយណាកាប៉ុន្តែសម្រាប់ចំណុចរឿងតូចៗទីខ្លះទីនេះមកទល់ពេលបច្ចុប្បន្ននេះខ្ញុំមកជឿជាក់ថាសម្រាប់ដែលមិនបានទាំងអស់មិនស្មបានដឹងខ្លួនថាខ្លួនមកពាក់ព័ន្ធជាមួយនឹងវិសាលភាពនៅក្នុងប្រតិកម្មមួយនេះទេបាទចំណុចពាក់ព័ន្ធជាមួយនឹងបញ្ហានេះគឺវាពាក់ព័ន្ធជាមួយនឹងបញ្ហាលក្ខណៈបច្ចេកទេសបន្តិចបន្តួចដែលខាងភាគីទាំងអស់កំពុងតែបាននឹងជជែកគ្នាអំពីបញ្ហាការរៀបចំសកម្មភាពនេះហើយជាពិសេសគឺអំពីបញ្ហាឧបក្រឹតកម្មទីតាំងនៃឧបក្រឹតកម្មដូចថាយើងបានដឹងអំពីបញ្ហាទីតាំងនៃឧបក្រឹតកម្មជាអង្គហេតុពេលមានការមានគ្រូនៅក្នុងការរៀបចំសកម្មភាពឬមួយដែលមានគ្រូនៅក្នុងការដែលខាងចក្រមួយទៅវិញនឹងគឺមានក្នុងការទំនាក់ទំនងជាមួយនឹងកូនក្តីរបស់ខ្លួនមួយណាជាមនុស្សឲ្យមានសក្តានុពលឬមនុស្សមួយណាដែលព្រួយព្រៀងដើម្បីបង្ហាញនៅអ្វីដែលជាភិសនកម្មបញ្ជាក់បង្ហាញនៅឧបក្រឹតកម្មដែលបានកើតឡើងចំពោះខ្លួនច
จ้างเจ้าคนจมูกนักการหามิผิดเชิญบ้านมันรถไฟนี้ก็ตำรวจแต่ตำรวจเรียนจำได้จะได้ฮิตรีฟังได้ปีจมพูจมโพวิจมีนในตลาดเล็กในกระห้องมาบ้านสำหรับในสังกาบังกาสามนาคาเด็กที่ที่นี่นี่คือที่อารมณ์ได้ตำรวจแต่ตำรวจเรียนจำระบบทางที่ที่ได้มันรถไฟนี้บ่าลูกลาคีสมปัจจัยบันทามติมีนออลูเนสูออลูเนสดับเหมือนเนี้ยบานสูตามระยะเฟซบุ๊กสูปีลูกจันซิมจิวจิวบานสูทาตาสมนมเรื่องโซนโซนใบหนึ่งโซนโซนบุญวิ่งเวียนมีนสระสำคัญโดยสมนมเรื่องโซนโซนปีหรือกอยานะหอยนิจิสมนัวระบบก่อนบานจังสมจึงลูกลาคีបាទសម្រាប់ការកត់សម្គាល់ទីខានយើងខ្ញុំដែលខ្ញុំនៅលើដំណើរការកលាក្តីគឺតពតនៅក្នុងសំណុំរឿងទាំង4នេះគឺជាសំណុំរឿងដែលមានអត្រាសំខាន់ទាំងអស់ដើម្បីជំនួយនៅភាពពេញលេញនៅក្នុងការដំណើរការសាវនាការស្វែងរកយុត្តិធម៌ជាតបាយជនរងគ្រោះនៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យហេតុអីបានជាយើងខ្ញុំយកទេថាវាមានប្រសិទ្ធភាពដូចនេះគឺថាគ្រឿងដំបូងនៅក្នុងការដែលហៅថាដាក់បាក់ចោលទៅលើបញ្ហាមេដឹកនាំនៃកម្ពុជាប្រជាធិបតេយ្យយើងឃើញថាមានការចោលទៅលើជនសង្ស័យចំនួន10រូបដែលមានការពាក់ព័ន្ធដែលស្ថិតនៅក្នុងយុត្តាធិការគឺជាមនុស្សដែលក្នុងឋានៈមេដឹកនាំជាន់ខ្ពស់ហើយនៅអ្នកទទួលខុសត្រូវជាន់ខ្ពស់ទាំងហើយបានជាមានការងារជាមិនទេគឺបានបែងចែកមុខងារនេះទៅតាមសំណុំរឿងដែលសំណុំរឿងតូនតូន1និងសំណុំរឿងតូនតូន3និងសំណុំរឿងតូនតូន4គឺនៅថ្នាក់មួយឆ្នាំសម្រាប់នៅមនុស្សឆ្នាំទី2ដែលយើងនិយាយឲ្យសាមញ្ញទៅបាទរីឯខាងសំណុំរឿងតូនតូន2បាទសូមអរគុណច្រើនលោកឡាត់គីបាទលោកអ្នកស្ដាប់នេះជាកម្មវិធី Hello VOA បាទឥឡូវសូមអរគុណដល់វាគ្មិនទាំងពីរគឺលោកនិតភក្ត្រានិងលោកឡាត់គីបាទឥឡូវសូមអនុញ្ញាតពីលោកវាគ្មិនទាំងពីរទទួលសំណួរមួយពីខេត្តកំពង់ធំលោកសុនធុនបាទតាមរយៈទូរស័ព្ទលោកសុនធុនសូមជម្រាបសួរបាទលោកកំពុងភ្ជាប់បណ្ដាញទូរស័ព្ទផ្ទាល់ជាមួយនឹងកម្មវិធី Hello VOA ឥឡូវសូមជើញសំណួររបស់លោកបាទបាទជម្រាបសួរលោកខេត្តកំពង់ធំអ្នកសម្របសម្រួលសិទ្ធិសម្លេងសកលអង្គជម្រាបជម្រាបសួរលោកមិនទាំងពីរដូចផងដែរបាទជំនឿខ្ញុំថាបើខ្ញុំទៅបានសាលាការកូនកាត់ជាទីផ្នែកនៃទីអន្តរជាតិនេះគឺកិច្ចការកាត់ទោសលើខ្សែក្រហមនេះយឺតពីមកដូចជាមុខពលរដ្ឋក្រញរួចព្រោះបងប្អូនខ្មែរយើងដែលរងគ្រោះក្នុងសម័យខ្សែក្រហមនេះគឺថាដូចជាមានស្អីសំខាន់ដំណាក់ទៅហើយពីទីផ្នែកនេះគេប្រយុទ្ធលះរហូតហើយលើទៅដូចជារបៀបបោកប្រាស់នៃបរទេសមកធ្វើជាពីមុខរបស់គាត់វិញជាស្ដីសង្ឃឹមមិនទេហើយនឹងជាបន្តទៅ03045ហ្នឹងមានប្រមុខរេតថាវិញហ្នឹងខិតចិត្តតែវិញជាទីអន្តរជាតិចេញទៅវិញតែលោកលាជីយើងយ៉ាងមិនដែរហើយប្រហែលប្រមាណឬប្រមាណឆ្នាំប្រមាណលានឆ្នាំទៀតទៅបានកាត់ពីលើខ្សែក្រហមនឹងអស់ណាទៅបញ្ជាក់ឲ្យច្បាស់ទៅព្រោះតែយើងមើលទៅដូចឃើញមិនដូចចម្បានអីទៅសោះណាបាទសូមអរគុណបាទសូមអរគុណលោកសុនធុនបាទឥឡូវសូមអញ្ជើញលោកនិតភក្ត្រាមុនចុះអ្នកណាំពាកសាលាក្តីខ្មែរខងបាទលោកភក្ត្រាសូមអញ្ជើញបាទលោកនិតភក្ត្រាបាទលោកនិតភក្ត្រាមិនទាន់ទទួលសំណួរអញ្ចឹងសូមអញ្ជើញលោកលាត់គីអាចជម្រាបត្រួសត្រាសបានអំពីរឿងនេះបាទសូមអញ្ជើញលោកលាត់គីបាទអរគុណលោកម្ចាស់ជំនួយលោកឈុនឈុនដែលបានលើកឡើងចំពោះបញ្ហាកង្វល់ទាំងអស់នេះជាការពិតទាក់ទងជាមួយនឹងបញ្ហានេះដែលខ្ញុំគិតជាចំណុចវិជ្ជមានទៅលើបញ្ហាដំណើរការសាលាក្តីគឺខ្ញុំសិក្សាទៅលើបញ្ហាគោលដំណងក្នុងការបង្កើតសាលាក្តីខ្ញុំគោលដំណងខ្ញុំក្នុងនាមខ្ញុំជាអ្នកជំនាញច្បាប់មួយរូបដែលខ្ញុំយល់ឃើញថាការបង្កើតសាលាក្តីកូនកាត់នេះនៅក្នុងទឹកដីរបស់យើងទីមួយគឺអាចគេហៅថាកាត់បន្ថយនៅអំពើនីតិសមាធិដែលកើតឡើងនៅក្នុងចន្លោះឆ្នាំ1975នៅក្នុង1979
ដែលបញ្ហានិកម្មភាពនេះជាបញ្ហាមួយដែលរីករាលរាលដាលនៅក្នុងសង្គមកម្ពុជានេះច្រើនសម័យកាលមកហើយប៉ុន្តែយ៉ាងហោចណាស់ក៏បានគេហៅថាបញ្ចប់នឹងនិកម្មភាពនៅក្នុងដំណាក់កាលមួយនេះហើយយ៉ាងចំណុចទី2គឺវាមានគុណតម្លៃសំខាន់នៅក្នុងកលាក្តីនេះគឺជាក់ស្ដែងជាមួយនឹងបញ្ហាការទម្រង់ការតម្រង់ប្រព័ន្ធតុលាការជាតិរបស់យើងដែលយើងទាំងអស់គ្នាទទួលស្គាល់ថាសិទ្ធិមានភាពទន់ខ្សោយហើយនឹងមិនអាចជំនឿនៅយុត្តិធម៌សម្រាប់អតិថិជនជាពិសេសគឺជនរងគ្រោះដែលចូលទៅតាមតែមានការទទួលនៅភាពអយុត្តិធម៌ជាច្រើនហ្នឹងចឹងហើយតុលាការមួយនេះគេនិយាយទៅគោលដៅរបស់គេគឺគេប្រើច្បាប់កម្ពុជាដើម្បីវាត្រូវការកម្ពុជាចំណប់យុទ្ធសាស្ត្រឲ្យកម្ពុជាហើយបើនិយាយទៅវាគុណតម្លៃនេះគឺធំធេងមែនទែនដែលបណ្ដាអ្នកច្បាប់មកពីប្រភពច្បាប់ទាំងពីរហ្នឹងគឺបានប្រើបញ្ញាបត្តិនិងចំណប់យុទ្ធសាស្ត្រនៅក្នុងការតបតាំងគ្នាហើយចំណប់បង្កើតជាយុទ្ធសាស្ត្រគម្រោងមួយឲ្យយើងបណ្ដាសម្រាប់កម្ពុជាខ្លួនឯងនៅក្នុងការដែលថាមិនទទួលយកដល់ពិបាកនឹងតែមិនទទួលយកដែរនឹងថាខ្ញុំធានាចំនួនដែលអង្គការនៅក្នុងសាលាក្រៅផ្នែកហោមមិនថាចៅក្រមមិនថាវិញ្ញាគឺសត្វតែទទួលបាននៅចំណេះដឹងពីចម្រើទៅលើបញ្ហាយុទ្ធសាស្ត្រនៅក្នុងការការពារផលប្រយោជន៍តាមពីភារកិច្ចរបស់ខ្លួនមួយមួយយ៉ាងប្រសាទៅលើបញ្ហានេះហើយបាទលោកលាត់គីថានៅក្នុងនោះបើសិនជាឥឡូវនេះអ្នករងគ្រោះជាច្រើនដូចជាមានការកង្វល់ខ្លាចថាជនជាប់ចោតនឹងត្រូវដូចថាគាត់មានអាយុចាស់ចាស់អញ្ចឹងគាត់ត្រូវស្លាប់ដូចជាករណីមុនมันមានការបន់ស្រន់ថាឲ្យគាត់ស្លាប់យ៉ាងណាទៅប៉ុន្តែបើសិនជាជនជាប់ចោតស្លាប់ទៅតើនឹងសំណុំរឿង002នឹងខ្លាយទៅជាយ៉ាងណាទៅហើយតុលាការនឹងតើមានន័យយ៉ាងម៉េចនៅពេលដែលជនជាប់ចោតដូចថាអត់ទទួលបានការកាត់ទោសឬក៏គាត់ស្លាប់ផុតអាយុជីវិតគាត់អញ្ចឹងទៅបាទអតិថិជនជាមួយនឹងបញ្ហានេះវាពាក់ព័ន្ធជាមួយនឹងបញ្ហាពិសេសច្បាប់គឺយើងត្រូវពាក្យថាអញ្ញាយុតាហើយបើសិនណាជាពួកគាត់ស្មាតទៅបើសិនណាជាដូចជាករណីដែលបានលើកឡើងគាត់ដូចជាករណីលោកអៀនធរីអញ្ចឹងលោកអៀនធរីគឺស្លាប់ទៅគឺគាត់អត់ទទួលខុសត្រូវចំពោះបទប្រព្រឹត្តអ្វីទាំងអស់ប៉ុន្តែពេលដែលដំណើរការសាលាក្តីនេះបានបញ្ចប់ទំនឹងគ្នានេះបើសិនណាជាមានជនជាប់ចោតមួយណាមួយដែលនៅក្នុងហ្នឹងគឺអនុមត្តរូបអាចជាប់អញ្ចឹងជាចំណាជាការកត់តាមួយគឺវាមានពាក់ព័ន្ធជាមួយនឹងឈ្មោះរបស់ពួកគាត់នៅក្នុងការទទួលខុសត្រូវនោះដែរបាទយើងពាក់ព័ន្ធជាមួយនឹងបញ្ហានេះគឺជាបញ្ហាមួយសំខាន់ដែរចឹងហើយបានជាតាមយើងខ្ញុំស្មាននៅទីកលាក្តីនេះសម្រាប់ការជំនុំជម្រះ002គឺមិនអាចទៅដល់មានវគ្គទី3ឬក៏វគ្គទី4ទេគេថាអាចបញ្ចប់ព្រមចំណែងមាន002វគ្គទី2ឯងដែលជាគោលដៅមួយគឺដើម្បីឲ្យមានការទទួលខុសត្រូវចំពោះបទប្រកាសដែលខ្លួនបានប្រព្រឹត្តនិងទទួលខុសត្រូវបាទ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 សូមអរគុណលោកលាត់គីបាទដែលបានសង្ខេបត្រួសអំពីរឿងនេះអស់លោកអ្នកស្ដាប់នេះជាកម្មវិធី Hello VOA បាទលោកលាត់គីចង់សូមជម្រាបសួរលោកដែរអំពីបញ្ហាដែលតាក់ទងជាមួយនឹងជនរងគ្រោះនៅពេលនេះតើពួកគាត់នឹងត្រូវទៅសេសារណាឬក៏ទៅសេគម្រោងច្រើនដើម្បីតទល់ជាមួយនឹងជនជាប់ចោតតើអង្គការរបស់លោកបានជួយយ៉ាងណាអំពីរឿងនេះកន្លងមកបាទអង្គការអត60បានជួយយ៉ាងណាដែរអំពីរឿងនេះឬក៏ជនរងគ្រោះគាត់ធ្វើខ្លួនឯងឬក៏គាត់មានអ្នកណាអាចជួយគាត់មេធាវីគាត់ដែរឬក៏យ៉ាងណាបាទបាទអរគុណលោកកាមេរ៉ាចំពោះចំណុចនេះគឺមានន័យថាខាង
ដែលបានរកប្រវេនីគឺគាត់មានមេធាវីរបស់គាត់ដែលជាតំណាងហើយមេធាវីហ្នឹងគឺយើងនឹងជួយសម្របសម្រួលជួយជំនួយឲ្យមេធាវីហើយនឹងពួកគាត់ហ្នឹងបានជួយពិគ្រោះយោបល់គ្នាប៉ុន្តែបច្ចុប្បន្ននេះយើងខ្ញុំបានពិភាក្សាជាមួយនឹងខាងក្រុមមេធាវីដែរអំពីបញ្ហាតើមានការព្រមយ៉ាងដូចម្ដេចហើយសម្រាប់ខាងដែនដីរបស់វិញនេះគឺកំពុងតែព្រមជឿនៅក្នុងការចូលរួមនិងនៅក្នុងការបង្ហាញនៅព័ត៌មានទាំងឡាយណាដែលខាងសហមេធាវីតំណាងដែនដីរបស់វិញនេះត្រូវការប៉ុន្តែជាអកុសលគឺតំណាងដែនដីខាងលោកមេធាវីក៏ដូចលោកស្រីមេធាវីមកពេលនេះគឺថាពាក់ព័ន្ធជាមួយនឹងបញ្ហាបច្ចេកទេសដែលមិនទាន់មានលេខឈៀងទៅដល់ការសម្រាប់ណាមួយពីអង្គពីការសម្របសម្រួលនៅក្នុងការដំណើរការចឹងហើយទីមួយគឺអំពីបញ្ហាទីតាំងនៃអត្រាកម្មអត់ទាន់ដឹងដូច្នេះយើងអត់ទាន់អាចកំណត់ថាតើដែលមិនមានរដ្ឋវិញ្ញាណចំនួនប៉ុន្មានអ្នកដែលអាចជាមនុស្សដែលមានសក្តានុពលពាក់ព័ន្ធជាមួយនឹងបញ្ហាអង្គហេតុ002វគ្គទី2នេះទេបាទសូមបាទកំពុងរងចាំនេះគឺជាការកំពុងរងចាំដោយសារតែយើងអត់ទាន់បានចម្លើយជាក់លាក់ពីខាងក្រុមការងារកលាស្បីដែលបានទទួលចំអិតលើបញ្ហានេះបាទបាទលោកលាត់គីនៅពេលកំពុងរងចាំទទួលសំណួរពីអលោកស្ដាប់ខ្ញុំចង់សួរសំណួរនេះមួយអំពីទំហំវិសាលភាពនៃកលែងដូចថាប្រព្រឹត្តបទឧក្រិដ្ឋកម្មសម័យខ្មែរក្រហមហ្នឹងបើសិនជាមានទំហំតិចតួចឬក៏7 8កលែងអីចឹងតើនឹងអាចតំណាងឲ្យជនរងគ្រោះទាំងអស់បានទេហើយជននៅពេលនោះតើយុត្តិធម៌ហ្នឹងអាចថានឹងអាចទទួលយកបានកម្រិតណាទៅតាមលោកមើលទៅប្រសិនពីព្រោះថាមានរបាយការណ៍នានាថាមានតែប្រមាណ7កន្លែងតែប៉ុណ្ណឹងហើយប៉ុន្តែវាគ្រប់នឹងបទល្មើសដែរបទចោតដូចថាបលៃពុជសាសបទចោតឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិអីគ្រប់អញ្ចឹងដែរប៉ុន្តែវាកន្លែងនោះវាតិចតួចតាមមើលទៅអាចទទួលយកបានពីជនរងគ្រោះបាទបាទអរចំណុចត្រង់នេះខ្ញុំយកទៅថាខាងជំនាញគ្រឹះជាដើមម្ដងរបស់វិញនេះក៏មានសម្ភារកម្រៀងគ្នាជាមួយនឹងខាងតំណាងសហប្រជាជាតិដែរបញ្ហានេះគឺតំណាងសហប្រជាជាតិបានស្នើទៅក្រុមប្រឹក្សាជំនុំជម្រះនៅក្នុងជំនុំរឿងហ្នឹងអំពីបញ្ហាកំណត់វិសាលភាពឲ្យបានជាក់លាក់ហើយនឹងបានស្នើបញ្ចូលនៅទីតាំងឧក្រិដ្ឋកម្មចំនួនដែលយល់ឃើញថាអង្គហេតុដែលពាក់ព័ន្ធប៉ុន្តែសម្រាប់ខាងភាគីទី2និងភាគីខាងចៅក្រមដែលពាក់ព័ន្ធមិនទាន់បានមានចំពោះរួមមួយទៅលើបញ្ហាទាំងអស់នេះចឹងចំពោះបញ្ហាដំណាទាំងអស់នេះទាំងតំណាងកំពីតាំងឬក៏កម្លាំងវិសាលភាពនៃប្រតិកម្មប្រមាណអីប្រមាណនេះខ្ញុំជឿជាក់ថាខាងមុខនេះនៅក្នុងសក្តាខាងមុខនេះនឹងមានការបច្ចេកទេសឈានដល់ទឹកដីសម្រាប់ជារួមអំពីខាងប្រតិភិសាចំនួនវិរៈក៏ដូចជាក្រុមការងារពីប្រតិភិទាំងអស់ដែលកំពុងតែសិក្សាដើម្បីកំណត់ទៅលើបញ្ហាវិសាលភាពនេះបាទសូមអរគុណលោកឡាត់គី The Voice of America បាទសូមអភ័យទោសពីលោកនិតភត្រាដែរឥឡូវក្រុមបច្ចេកទេសកំពុងតភ្ជាប់បណ្ដាញជាមួយនឹងលោកពីរាជធានីភ្នំពេញបាទនៅពេលដែលយើងតាក់ទងបាននឹងតាក់ទងជាមួយលោកបន្តទៀតឥឡូវសូមអនុញ្ញាតពីវាគ្មិនទាំងពីរទទួលសំណួរពីខេត្តពោធិ៍សាត់លោកបញ្ញរិទ្ធបាទលោកបញ្ញរិទ្ធសូមជម្រាបសួរបាទសូមអញ្ជើញសំណួររបស់លោកបាទសូមអញ្ជើញបាទសូមជម្រាបសួរលោកសុខខេមរាលោកមេកត្រានិងលោកលក្ខីផងដែរបាទបាទជម្រាបសួរលោកបាទជម្រាបសួរលោកសុខខេមរាបាទបាទតែខ្ញុំចង់សួរថាសំណួរនេះគឺដូចគ្នានឹងលោកជំទុំបាត់លេងដែរបាទហើយខ្ញុំចង់សួរថាកលាក្តីខ្មៅក្រហមហ្នឹងកាត់មិនព្រមដាច់សោះជាពិសេសសំណុំរឿងតូនតូន2វគ្គ2និងតូនតូន3តើសំណុំរឿងតូនតូន2វគ្គ2នេះវាជាពាក្យស្គាល់នៅណាខ្លះហើយវាមានបញ្ហាស្មុគស្មាញអ្វីខ្លះបានជាកាត់មិនព្រមចាប់ហើយតទៅទៀតត្រូវការពេលយូរប៉ុណ្ណាទើបកាត់ចាប់ហើយទី2ខ្ញុំគិតថា
តើនរណាជាអ្នកធ្វើរាំងស្ទះដល់ដំណើរនៃការកាត់ក្តីខ្មែរក្រហមបាទសូមអរគុណជូនជម្រាបបាទសូមអរគុណលោកបញ្ញរិទ្ធច្រើនបាទលោកនិតភត្រាតើលោកបានឮពួកខ្ញុំទេបាទលោកភត្រាប្រហែលជាមិនបានឮអញ្ចឹងលោកឡាត់គីសូមលោកអញ្ជើញទទួលសំណួរនេះជំនួសលោកលោកនិតភត្រាបាទសូមអញ្ជើញលោកឡាត់គីបាទបាទអរគុណលោកទាំងរបស់បានជួយទៅស្ទាក់ទាំងជាមួយនឹងបញ្ហាមួយខ្លះនៅក្នុងសម្រាប់ជនជាតិចោលដែលប្រឈមចំពោះបញ្ហាដំណើរផ្សេងទីរយៈទីនេះគឺមានតែលោកជាសំខាន់ហើយនឹងលោកមានជាហើយសម្រាប់តែរយៈពេលថាចាំយូរប៉ុន្មានបើតាមយើងខ្ញុំសិក្សាទៅលើតាមយើងខ្ញុំស្មាននេះបាទពីកន្លែងដីនេះប្រហែលជាអាចនឹងចាប់មកក្នុងពេលឆាប់ឆាប់ក្នុងនេះគឺដូចជានៅក្នុងកាលឆ្នាំ2015អីនេះតាមយើងខ្ញុំស្មានហើយបាទបាទអញ្ចឹងសម្រាប់ការជួបទៅមុខនេះវាអាចស្មានខុសដែរវាអាចត្រូវទៅលើដំណើរការជំនុំជម្រះឬក៏កិច្ចការរបស់កន្លែងដីពីព្រោះថាយើងមានការកាត់ស្ដាយដែរដោយសារយើងជាទីទៅបានទទួលនៅកម្មវិធីជំនុំជម្រះជាក់លាក់ពីខាងសាលាក្តីហើយអំពីផែនការជាក់លាក់យ៉ាងដូចម្តេចដោយសារតែយើងខ្ញុំក៏ចង់ឲ្យសាធារណជនហ្នឹងគុំបន្ទឹងរងចាំទៀតយើងខ្ញុំក៏ចង់បានគេហៅថាភាពស្មានហ្នឹងឲ្យមានលក្ខណៈជាក់លាក់ដែរបន្តែតបស្ដាយចំពោះបញ្ហានេះដោយសារតែព័ត៌មានមួយចំនួននៅក្នុងកិច្ចការសង្កាត់របស់សាលាក្តីដែលយើងខ្ញុំបានដឹងពីផែនការលម្អិតហើយសម្រាប់នរណាដែលធ្វើឲ្យរៀងស្ទះនៅក្នុងសាលាក្តីនេះដូចជាលោកបញ្ញរិទ្ធក៏ដូចជាអ្នកណាក៏បានដឹងដែរអំពីបញ្ហាអេកាដែលជាសនានក្នុងការចង់បានសាលាក្តីតាំងពីដំបូងទីគឺក្នុងផលប្រយោជន៍មួយគឺដើម្បីជំរុញទូនៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យថាបតៃហ្នឹងលោកបានគេហៅថាគឺស្ដាយមិនតាក់ជាផ្លូវចិត្តបន្តែសម្រាប់អ្នកដែលធ្វើឲ្យមានការរៀងស្ទះជាណាស់ហ្នឹងដូចជាយើងសម្រាប់ឆ្លើយដែរលើកិច្ចការនេះហ្នឹងបាទបាទលោកឡាត់គីសុំអរគុណច្រើននៅពេលនេះហាក់ដូចជាសហគមន៍អន្តរជាតិអ្នកផ្ដល់ជំនួយដូចជាកំពុងសម្លឹងមើលពីរឿងសាលាក្តីហ្នឹងដែរមុននឹងផ្ដល់ថវិកាតើលោកក៏សម្គាល់ឃើញយ៉ាងដូចម្ដេចបាទអំពីជំនួយមកដល់សាលាក្តីហើយនឹងដំណើរការទៅមុខទៀតតើគេគួរតែធ្វើយ៉ាងម៉េចទៅបាទយើងមានពេលប្រហែលជា1នាទីចឹងសូមចេញលោកសង្ខេបបញ្ចប់បាទអរគុណលោកខេមរៈជំនួយនេះជាជំនួយមួយដែលសាធារណជនគួរតែបានដឹងហើយសម្រាប់ជាខ្ញុំយើងខ្ញុំបានដឹងថាសម្រាប់ជំនួយនៅក្នុងការគ្រប់គ្រងមលិសាថ្មីនេះគឺមានជាបញ្ហាចោតទេប៉ុន្តែចោតគឺត្រង់លំហូរសាច់ប្រាក់លំហូរសាច់ប្រាក់នេះមានន័យថាវាបត់បែនទៅតាមភាពជាក់ស្ដែងប៉ុន្តែជាទីទៅគឺការខកគុំអន្តរជាតិនឹងបានអនុម័តទៅលើការថាដំណើរការតឡាក្តីអាចចាប់តាមផែនការហើយទឹកប្រាក់ដូចជាមានចំនួនថវិកាដូចជាមានជាបញ្ហាចោលទីប៉ុន្តែកិច្ចការទាំងអស់នេះយើងនៅកំពុងរងចាំមើលប៉ុន្តែខាងសហគមន៍អន្តរជាតិក៏ជាចង់បានផែនការជាក់លាក់ដូចជាមានលោកសញ្ញារិទ្ធទាំងនេះដើម្បីគុំអោយគឺចេញតែដាក់នៅក្នុងទៅដែរគោលការណ៍ថវិកាវាត្រូវមានពេលវេលាការប៉ាន់ស្មានមួយទៅដោយវាមិនជាក់លាក់ក៏ប៉ុន្តែវាអាចប៉ាន់ស្មានមួយដែលមានលក្ខណៈមួយដែលអាចជាក់លាក់បាទសូមអរគុណបាទប៉ុន្តែតបស្ដាយដែរដោយសារតែយើងមើលទៅលើផែនការហ្នឹងវាបាទវាអត់មានលក្ខណៈជាក់លាក់កម្មច្បាស់ទេបាទបញ្ហានេះដោយសារតែអញ្ចឹងហើយពិបាកទាំងអស់គ្នាតាមអ្នកជំនាញដាក់ហ្នឹងខាងបាទសូមអរគុណបាទសូមអរគុណច្រើនលោកឡាត់គីអ្នកខ្លំមើលសាលាក្តីខ្មែរក្រហមនៃអង្គការសិទ្ធិមនុស្សអាត់ហុកហើយសូមអរគុណលោកនិតភត្រាអ្នកនាំពាក្យសាលាក្តីខ្មែរក្រហមដែលបានចូលរួមនៅក្នុងកម្មវិធី Hello VA នៅរាត្រីនេះស្ដីអំពីដំណើរការវិវត្តនៃសាលាក្តីខ្មែរក្រហមនិងឧបសគ្គរបស់តុលាការបាទហើយអរគុណដល់លោកពិសិដ្ឋខេតកណ្ដាលដែរដែលបានទូរស័ព្ទចូលមកហើយប៉ុន្តែយើងដល់ពេលអញ្ចឹងសូមអរគុណសូមជម្រាបលាតែប៉ុណ្ណេះបាទអស់លោកអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយរបស់យើងខ្ញុំនៅថ្ងៃស្អែកនេះពីម៉ោង5ព្រឹកដល់ម៉ោង5:30នាទី
សូមលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍អំពីព្រឹត្តិការណ៍ថ្មីថ្មីនៅប្រទេសកម្ពុជានិងនៅក្នុងពិភពលោកលំដាប់តទៅនេះអ្នកស្រីកងស៊ីវ៉នសូមជូនព័ត៌មានអន្តរជាតិសង្ខេបសូមអញ្ជើញអ្នកស្រីស៊ីវ៉នចា៎ចា៎សូមអរគុណអ្នកសារីតាអញ្ញាធរនៅប្រទេសបង់ក្លាដេសដាក់ពង្រាយកងទ័ពនៅទូទាំងប្រទេសដើម្បីជួយទប់ទល់នឹងអំពើហិង្សានយោបាយមុនការបោះឆ្នោតជាតិនៅខែក្រោយមន្ត្រីយោធានិងមន្ត្រីរៀបចំការបោះឆ្នោតនិយាយថាគេនឹងដាក់ពង្រាយកងទ័ពរហូតដល់ថ្ងៃទី9មករាគឺ4ថ្ងៃក្រោយថ្ងៃបោះឆ្នោតយោធាឲ្យដឹងថាគេនឹងប្រើកងទ័ពធ្វើជាកម្លាំងវាយប្រហារបើមានអំពើហិង្សានយោបាយកើតមានឡើងសេចក្តីរាយការណ៍នៅប្រទេសបង់ក្លាដេសឲ្យដឹងថានឹងមានកងទ័ពរាប់ម៉ឺននាក់រក្សាសន្តិភាពប៉ុន្តែយោធាមិនបានបញ្ជាក់អំពីចំនួនជាក់ស្ដែងទេគណៈបកជំទាស់មិនបានចូលរួមការបោះឆ្នោតទេដែលលោកនាយករដ្ឋមន្ត្រីឈីកហាស៊ីណាមិនព្រមចុះចេញពីតំណែងលោកប្រធានាធិបតីបេនីណូអាគីណូទី3នៃប្រទេសហ្វីលីពីននៅថ្ងៃប្រហ័ននេះបានបដិសេធការស្នើផ្ដល់របស់លេខាធិការក្រសួងធម្មពលថាចង់ចុះចេញពីតំណែងដោយខកខានមិនបានបំពេញគោលដៅដែលលោកដាក់លើខ្លួនឯងដើម្បីស្ដារធម្មពលឡើងវិញនៅក្នុងស្រុកមួយចំនួនដែលទទួលរងគ្រោះដោយខ្យល់ព្យុះទីហ្វុងហៃយ៉ាន់មិនឲ្យហួសពីថ្ងៃ24ខែធ្នូមន្ត្រីហ្វីលីពីននិយាយថាលោកអាគីណូបែរទៅជាកោតសរសើរដល់លោកជេរីកូបេតីយ៉ាវិញដែលបានប្រកបការងារយ៉ាងល្អដោយបានផ្ដល់ធម្មពលដល់ស្រុក317ពីបណ្ដាស្រុក320ដែលគ្មានភ្លើងអគិសនីប្រើ The Voice of America VOA អញ្ញាធិបតេយ្យហ្វីលីពីនបានចាប់ខ្លួនជនសកម្មប្រយុទ្ធអ៊ីស្លាមជាតិហ្វីលីពីនម្នាក់ដែលជាប់ចោទក្នុងបទចាប់ពង្រត់ជនជាតិអឺរ៉ុប2នាក់ដែលឃ្លាំមើលសត្វស្លាបកាលពីឆ្នាំមុនជនជាប់ចោទគឺលោក Haik Asghali ត្រូវបានចាប់ខ្លួននៅល្ងាចថ្ងៃពុធនៅខេត្តស៊ូលូក្នុងប្រតិបត្តិការរួមប៉ូលីសនិងយោធានេះបតាមលោក Ruben Theodore Sinda អ្នកនាំពាក្យប៉ូលីសលោកនិយាយថាក្រុមរបស់ Asghali ចាប់ពង្រត់លោក Ewol Horn ដែលជាជនជាតិអូឡង់ហើយនិងលោក Lorenzo Venegera ជាជនជាតិស្វីសពេលលោកទាំងពីរធ្វើដំណើរទៅខេត្តតាវីតាវីនៅភាគខាងត្បូងកាលពីខែកុម្ភៈឆ្នាំមុនពេលលោកទាំងពីរទៅឃ្លាំមើលសត្វស្លាបនៅប្រទេសនោះការវាយប្រហាររបស់ជនជាតិប៉ាឡេស្ទីនទៅលើទីដៅអ៊ីស្រាអែលក្នុងពេលប្រមាណអាទិត្យកន្លងទៅនេះធ្វើឲ្យមានកង្វល់នៅប្រទេសអ៊ីស្រាអែលប្រទេសអ៊ីស្រាអែលយល់ថាការវាយប្រហារនេះអាចក្លាយទៅជាការបះបោរថ្មីរបស់ពួកប៉ាឡេស្ទីនការវាយប្រហារនេះមិនដូចការវាយប្រហារលើកមុនទេឧបទ្ទវហេតុលើកនេះមិនទំនងដូចជាប្រព្រឹត្តធ្វើដោយក្រុមសកម្មប្រយុទ្ធទេតែទំនងដូចជាការវាយប្រហាររបស់បកគលទៅវិញមេដឹកនាំអ៊ីស្រាអែលលំបាកធ្វើការតបតវិញហើយលំបាកនឹងរកហេតុជាក់ស្ដែងដែរប្រទេសអ៊ីស្រាអែលនិងដែនដីប៉ាឡេស្ទីនបានចរចាសន្តិភាពកាលពីខែកក្កដាសកម្មជនសេរីឲ្យដឹងថាមន្ត្រីរដ្ឋការសន្យាថានឹងអនុញ្ញាតឲ្យមានការដឹកនាំស្បៀងអាហារចូលទៅក្នុងស្រុកដែលពួកបះបោរគ្រប់គ្រងស្រុកនេះត្រូវបានរាំងខ្ទប់ជាច្រើនខែមកហើយបើអ្នកស្រុកបង្ហូតទង់ជាតិសេរីហើយបើពួកបះបោរប្រគល់អាវុធធ្ងន់ធ្ងរឲ្យរដ្ឋាភិបាលនោះស្បៀងអាហារអាចដឹកនាំចូលបានលោករ៉ាមីអាប់ដូរ៉ាម៉ាន់នៃអង្គការឃ្លាំមើលសិទ្ធិមនុស្សសេរីនៅប្រទេសអង់គ្លេសហើយនឹងជាសកម្មជនឈ្មោះកុយសៃសាគេរីយ៉ានិយាយថាអ្នកស្រុកនៅជិតខាងបានបង្ហូតទង់ជាតិហើយកម្មវិធីផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកនៅរាត្រីនេះចាប់តែប៉ុណ្ណេះ
សូមលោកអ្នករងចាំស្ដាប់ការផ្សាយរបស់យើងខ្ញុំនៅថ្ងៃស្អែកទៀតពីម៉ោង5ព្រឹកដល់ម៉ោង 5:30 នាទី សូមលោកអ្នកប្រកបដោយសុភមង្គលគ្រប់ប្រការ រាត្រីសួស្ដី This program has come to you from the Voice of America, Washington.